Cenote Angelita គឺជាកន្លែងមុជទឹកដ៏ប្លែកនិងចម្លែកបំផុតនៅលើពិភពលោកដែលមានទីតាំងនៅក្បែរទីក្រុងជូលៀមភាគខាងកើតនៃឧបទ្វីប Yucatan នៃប្រទេសមិចស៊ីកូហើយមនុស្សជាច្រើនបានហៅទីកន្លែងនោះថា Cenote មកពីពាក្យ Mayan ដែលមានន័យថាអណ្ដូងទឹកពួកវាគឺជារណ្ដៅធម្មជាតិដែលកើតឡើងពីថ្មកំបោរនៅលើដីដែលបានបាក់ស្រុតចុះក្រោមនិងបង្ហាញឲ្យឃើញច្បាស់ពីប្រភពទឹកក្រោមដីសម្រាប់ជនជាតិ Mayan បុរាណ Cenote គឺជាទីកន្លែងដ៏ពិសិដ្ឋដែលតំណាងឲ្យច្រកផ្លូវទៅពិភពក្រោមដីអ្វីដែលធ្វើឲ្យ Cenote Angelita ពិសេសនោះគឺជាបាតុភូតទន្លេក្រោមទឹកដ៏ចម្លែករបស់វានៅជម្រៅប្រហែល30ម៉ែត្រមានស្រទាប់យ៉ាងក្រាស់ដែលបំបែករវាងទឹកសាបនៅខាងលើនិងទឹកប្រៃនៅខាងក្រោមស្រទាប់នៃឧស្ម័ននេះត្រូវបានកើតឡើងពីការរលួយនៃវត្ថុសរីរាង្គដែលបានធ្លាក់ចូលក្នុងរដូវនេះអស់ជាច្រើនសតវត្សនៅពេលដែលអ្នកមុជទឹកជំនួយចូលទៅក្នុងជម្រៅ30ម៉ែត្រអ្នកនឹងបានឃើញទិដ្ឋភាពដ៏អស្ចារ្យស្រទាប់ឧស្ម័នពណ៌សប្រៀបដូចជាអាបឬមានពពកមួយដែលបានបង្កើតឡើងដូចជាទន្លេកំពុងតែហូរនៅក្រោមទឹកដើមឈើនិងមែកឈើដែលបានលិចនៅទីនោះធ្វើឲ្យទិដ្ឋភាពនៅទីនោះប្រៀបបានដូចជាព្រៃឈើដ៏អាថ៌កំបាំងមួយនៅក្រោមទឹកការជ្រមុជទឹកនៅសេណូតេគឺជាបទពិសោធន៍ដ៏អស្ចារ្យនិងប្លែកពីគេប៉ុន្តែវាមិនស័ក្តិសមសម្រាប់អ្នកដែលទើបតែមុជទឹកដំបូងៗនោះទេដោយសារតែជម្រៅរបស់វានិងលក្ខខណ្ឌដ៏ប្លែករបស់វាជាទន្លេក្រោមទឹកការមុជទឹកនៅទីនោះគឺតម្រូវឲ្យអ្នកមានសមត្ថភាពនិងបទពិសោធន៍ខ្ពស់ទើបមានសុវត្ថិភាពនៅពេលដែលអ្នកមុជទឹកជ្រៅទៅក្នុងស្រទាប់ឧស្ម័នបរិយាកាសនៅទីនោះនឹងប្រែទៅជាងងឹតនិងមិនអាចមើលឃើញអ្វីៗទាំងអស់ដូច្នេះអ្នកមុជទឹកត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់ព្រោះថាឧស្ម័នអ៊ីដ្រូសែនស៊ុលហ្វីតមានផ្ទុកនូវសារជាតិពុលប៉ុន្តែអ្នកមុជទឹកអាចនឹងមានសុវត្ថិភាពដរាបណាពួកគេប្រើប្រាស់បំពង់អុកស៊ីហ្សែននិងស្លៀកពាក់ខោអាវជាមួយទឹកបានត្រឹមត្រូវតើអ្នកទាំងអស់គ្នាហ៊ានសាកល្បងយកជីវិតរបស់អ្នកទាំងអស់គ្នាទៅមើលទន្លេក្រោមទឹកដែរឬទេ comment ខាងក្រោមវីដេអូនេះកុំភ្លេច follow អ្នកមួយផងណា។